ដែលឫជាកសាសរបស់សង្គមបានលើកឡើងបែបនេះក្រៅពីគ្រូរបស់ខ្លួនរឿងការជេរប្រមាថពីមហាជនបន្ទាប់ពីទម្លាយរឿងលោកបឺតសម្រាប់សូមរំលឹកឡើងវិញបន្តិចផងថា នារាជំរឿនលោកសុខម៉ាច់បានចេញមុខបញ្ជាក់យ៉ាងញញមមកពពាន់តឹងរឿងចោតប្រក័នរបស់លោកប៊ឺសម្្រាច់មកលើក្រុមគ្រួសាររបស់អធិរាជសម្តេចមាសស៊ិនស៊ីសមុទ្រថាបានទាមទារពីលោកនៅទឹកប្រាក់ចំនួន2មលានដុល្លារសម្រាប់ជាធនោក្នុងការអនុញ្ញាតឲ្យផលិត DNA ក្នុងបັດសម្ភារផ្ទាល់ពីលោកសុខម៉ាច់ជាមួយនឹងក្រុមគ្រួសារលោកតាស៊ិនស៊ីសមុទ្រពលគឺកូនស្រីច្បងរបស់អធិរាជសម្តេចតាមម្ដងបានធ្វើការបដិសេធទាំងស្រុងនឹងការចោតប្រក័នដោយនៅក្នុងក្រុមគ្រួសាររបស់លោកស៊ិនស៊ីសមុទ្របានប ទូរស័ព្ទទៅលោកប៊ឺសម្ដេចម្ដងណាហើយគណៈពេទ្យដែលអ្នកស្រីមិនដែលបានស្គាល់លេខទូរស័ព្ទរបស់លោកប៊ឺសម្ដេចនោះទេ នៅក្នុងវីដេអូនេះលោកសុខម៉ាចបានអះអាងថាលោកបានលឺនិងត្រជាពីការនិយាយដោយផ្ទាល់របស់លោកបឺសម្្រាច់ថាគ្រួសាររបស់លោកតាស៊ុនស៊ីសមុទ្របានខលមកលោកថាបើចង់ធ្វើតេស្ត DNA ត្រូវតែឲ្យលុយចំនួន2មែនដុល្លារចំនួនសិនលោកបញ្ជាក់ថាចំណុចនេះក្រុមគ្រួសាររបស់លោកស៊ុនស៊ីសមុទ្របានបដិសេធទាំងស្រុងហើយលោកបានស្នើឲ្យលោកបឺសម្្រាច់និងមហាជនមួយចំនួនគួរតែបិញ្ឈប់រឿងនេះជាបន្តឲ្យកុំឲ្យមានការភាន់ច្រឡំនិងវិយប្រហាមកលើក្រុមគ្រួសារលោកស៊ុនស៊ីសមុទ្រដោយមិនមានមូលដ្ឋានច្បាស់លាស់ បានតាមលើពីនេះអ្វីដែលលោកធ្វើនៅពេលនេះគឺមិនមានបំណងចង់បានគេឈ្មោះល្បីល្បាញដោយសារតែរឿងនេះទេដោយលោកធ្លាប់ល្បីរួចហើយក៏ប៉ុន្តែលោកគ្រាន់តែឈឺចាប់ចំពោះក្រុមគ្រួសារលោកស៊ុនស៊ីសមុទ្រហើយក៏ចង់ដឹងការពិតរឿងនេះដើម្បីឲ្យមានភាពយុត្តិធម៌សម្រាប់គ្រួសារមួយនេះតែប៉ុណ្ណោះដល់ឡាយការវិទ្យាទី16ខែកញ្ញាឆ្នាំ2023លោកសុសម៉ាចបានបញ្ជាក់ច្បាស់ច្បាស់ ក្រោយពីពិភាក្សាគ្នាច្រានលើករុចរាល់ពេលនេះក្រមព្រុសាដែលមានសាច់ញាតកូនក្មួយអធិរិទ្ធសំឡេងមាសបានត្រីមឯកសារផ្លូវច្បាប់រុចរាល់ពេលនេះអ្នកល្មើសនិងប្រជាមុខចំពោះផ្លូវច្បាប់នៅពេលចុងក្រោយនេះហាក់មិនមានសញ្ញាណាមួយបញ្ជាក់ថាកូនស្រីលោកស៊ុនស៊ីសំមុតនឹងធ្វើតេស្តបើកវិជាសាស្រ្ត DNA ជាមួយនឹងលោកប៊ុតសម្រាប់នោះទេផ្ទុយទៅវិញថ្ងៃថ្មីនេះលោកសុម៉ាចបាននិយាយថាក្រមព្រុសាអធិរិទ្ធសំឡេងមាសស៊ុនស៊ីសំមុតនឹងតបតតាមផ្លូវច្បាប់ជាមួយនឹងលោកប៊ុតសម្រាប់ យ៉ាងណាមិញលោកបានបង្ហោះសម្ដែងដូចនេះថាភាពអត្មុតរបស់ពួកយើងមានកម្រិតមានប្រំដែងកំណត់ពួកយើងឈើលើក្រមសិលធម៌សុជីវធម៌និងសក្តីថ្លៃថ្នូរឥឡូវនេះក្រុមគ្រួសាររបស់បងប្អូនកូនក្មួយរៀបចំឯកសារតាមប្រព័ន្ធច្បាប់ដើម្បីឆ្លើយតបវិញហើយក្រោយពីពិភាក្សាគ្នាច្រើនលើកច្រើនសារមកនេះគូទឆ្នាំកណ្តាលយូហើយ ដូចនេះអ្នកដែលពពន់និងអ្នកដែលបានជេរប្រមាថលោកម្ដាយនិងជាឧត្តមភរិយានឹងធ្វើឲ្យប៉ះពាល់កតនាមកតយុសដល់ឧត្តមរបស់អធិរាជសំឡេងមាសសិនស៊ីសមុទ្រអាចប្រឈមមុខនិងច្បាប់មិនខានកម្មអ្នកណាសាងអ្នកនោះនឹងទទួលការជឿងុកងុល ខ្វះការពិចារណាមិនតាន់ឃើញច្បាស់ជាបញ្ហាមួយធ្វើឲ្យសង្គមអនថយព្រោះគ្មានបានប្រយោជន៍អ្វីបន្តិចសោះមានតែការឆ្លោះជេរប្រមាថគ្នាបាយបាក់គ្នាដោយសារតែប្រកាន់មកខាងខាងទៀតចូលកុំខ្វល់រឿងបុគ្គលអីដល់ឡែកបាត់ទុបីជាលោកសូម៉ាខមប្រង្ការាពាកតយុ បន្តក្រុមគ្រួសាររបស់អធិរាជសម្លេងមាសយ៉ាងណាក៏ដោយក៏ប្រតាមមហាជនមួយចំនួនដែលគំត្រចូលចិត្តតដាលោកបើសម្រេចនៅតែបន្តរិះគន់ជាប្រមាថធ្ងន់ធ្ងរទៅលោកសោះម៉ាច់ដដែលខាងនោះបន្តពីបានឃើញបែបនេះនារីម្នាក់ដែលមានគណនី Facebook ឈ្មោះថាច័ន្ទធាកាន់បានស្យានៅសំណេរមួយនេះរួចភ្ជាប់ជាមួយនឹង Caption ខាងលើថាគាត់ធ្វើជាគ្រូបង្រៀននៅសាលាខ្ញុំចូល10ឆ្នាំហើយគាត់ជាមនុស្សដែលមានសិលធម៌ណា យ៉ាងណាមិន្តពីមានការលើកឡើងនិងសេហានៅរូបភាពទាំងអនេះបានធ្វើឲ្យអ្នកដែលគាំទ្រអសាឡាញ់ចូលចិត្តទៅដល់លោកសោម៉ាចក៏បានទទួលស្គាល់ពីគុណតម្លៃរបស់គាត់ព្រោះតែកន្លងមកលោកសោម៉ាចតែងតែបង្ហាញនៅសិលធម៌សេចក្តីធម៌និងគុណធម៌ចំពោះរូបលោកនៅក្នុងប្រវត្តិរូបរបស់លោកសោម៉ាចបានប្តេជ្ញាចិត្តហើយថាមួយជីវិតរបស់លោកមិនក្បត់ឧត្តមគតិនិងមនសិការរបស់ខ្លួនជាដាច់ខាតរក្សាឲបាននៅសិលធម៌សេចក្តីធម៌សច្ចធម៌និងគុណធម៌